ផ្លូវក្រវាត់ក្រុងទី3សម្រេចបានជាង 80% ហើយគ្រោងបញ្ចប់នៅខែមិថុនាឆ្នាំ 2023 ផ្លូវក្រវាត់ក្រុងទី3គឺមកដល់ពេលនេះសម្រេចការសាងសង់បានជាង 81% ហើយតាមការគ្រោងទុកនិងបញ្ចប់ការសាងសង់នៅក្នុងខែមិថុនាឆ្នាំ 2023 ខាងមុខ ផ្លូវក្រវាត់ក្រុងទី3គឺជាផ្លូវយុទ្ធសាស្ត្រសំខាន់មួយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលជួយសម្រួលដល់ការកកស្ទះចរាចរណ៍នៅក្នុងរាជធានីភ្នំពេញក៏ដូចជាជួយសម្រួលដល់ការដឹកជញ្ជូនផងដែរព្រោះតែផ្លូវមួយខ្សែនេះបានសាងសង់កាត់ផ្លូវជាតិសំខាន់ៗជាច្រើនខ្សែស្របថ្ងៃគម្រោងដ៏ធំនេះបាននឹងកំពុងដំណើរការសាងសង់យ៉ាងសកម្ម លោកហៀងសុធាយុទ្ធអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាដំណើរការស្ថាបនាផ្លូវក្រវាត់ក្រុងទី3ការងារសម្រេចបាន 81.55% ហើយសម្រាប់ការងារដែលនៅសេសសល់គឺនៅត្រង់ដូរទំហំការងារស្ពាននៅប្រឡាយ 94 និងប្រឡាយ 96 ការងារស្ពានរំលងត្រង់ផ្លូវជាតិលេខ 4 និងការងារផ្លូវត្រង់ គីឡូម៉ែត្រ 0+00 ដល់ គីឡូម៉ែត្រ 5+900 ជាដើម លោកហៀងសុធាយុទ្ធបានបន្ថែមថាផ្លូវក្រវាត់ក្រុងទី3 នេះគ្រោងបញ្ចប់នៅក្នុងអំឡុងខែមិថុនាឆ្នាំ 2023 ខាងមុខផ្លូវក្រវាត់ក្រុងទី3 មានប្រវែងសរុប 52.983 គីឡូម៉ែត្រ មានទទឹង 22 ម៉ែត្រ មាន 4 កន្លង ហើយផ្លូវក្រវាត់ក្រុងខ្សែទី3 នេះដែរបានតភ្ជាប់ពីផ្លូវជាតិលេខ 6 លេខ 5 លេខ 4 លេខ 3 លេខ 2 រហូតដល់ផ្លូវជាតិលេខ 1 កាត់ភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលដោយប្រើប្រាស់ថវិកាលើការងារសាងសង់ក្នុងទំហំទឹកប្រាក់ 267.67 លានដុល្លារអាមេរិកកម្ដរមក អាយ៉ដាំទេសរដ្ឋមន្ត្រីស៊ុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូន ធ្លាប់បានបញ្ជាក់ថាសពថ្ងៃថាវិការដែលយើងមានសាងសង់បានត្រឹមតែពាក់កណ្ដាលក្រវ៉ាត់ទេដោយសារត្រៃខាងកើតយើងត្រូវសាងសង់ស្ពានឆ្លងទន្លេមេគង្គទៅក្តីតកុយនិងត្រូវសាងសង់ស្ពាននៅកោះដាច់ទើបคล้ายទៅជាក្រវ៉ាត់ក្រុងពេញលិញសូមជម្រាបថាគម្រោងសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នេះ បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអន្តរជាតិសម្បទានជាមួយធនាគារនីរ៉ុនអារ៉ុនចិននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងទឹកប្រាក់ចំនួន 259 លានដុល្លារអាមេរិកកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2018និងបានបើកការដ្ឋានសាងសង់នៅថ្ងៃទី14ខែមករាឆ្នាំ2019ក្រោមអធិបតីភាពសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយ៉ដាំវ៉ាងវិនធានអាយកអរដ្ឋទូតចិនប្រចាំនៅកម្ពុជា ការងារសាងសង់ផ្លូវក្រវាត់ក្រុងទី3 នេះគឺជាការតភ្ជាប់ផ្ទៃក្នុងនិងសមរណកម្មតំបន់ពិសេសតភ្ជាប់ផ្លូវអាស៊ានហាយវេនិងផ្លូវរបៀងសេដ្ឋកិច្ចសំខាន់ៗរបស់មហាអនុតំបន់មេគង្គរួមចំណែកក្នុងការសម្រួលដល់ការដឹកជញ្ជូនឆ្លងកាត់ព្រំដែនជំរុញពាណិជ្ជកម្មអន្តរជាតិនិងភស្តុភារកម្មតំបន់និងប្រែក្លាយទឹកដីដែលនៅសងខាងផ្លូវក្រវាត់ក្រុងនេះទៅជាតំបន់អភិវឌ្ឍបុរីលំនៅឋានតំបន់ភស្តុភារកម្ម និងឧស្សាហកម្មដ៏មានសក្តានុពលនិងប្រសិទ្ធភាពសេដ្ឋកិច្ចរបស់កម្ពុជា